ទ្រុតសនិកជនជាទីមេត្រីធានអឹមសូមជម្រាបជូនថាមានគ្រោះថ្នាក់ចរាចរណ៍យ៉ាងរន្ធត់មួយដែលកើតឡើងហើយក៏មានមនុស្ស6នាក់រងរបួសធ្ងន់យ៉ាងដំណំហេតុការណ៍នេះគឺមានការបណ្តាលមកពីរថយន្តធុនធំដឹកទំនិញបានបុកទង្គិចគ្នាជាមួយនឹងរថយន្តម៉ាក់កូរ៉ូឡាហើយហេតុការណ៍នេះក៏កើតឡើងនៅបណ្តោយផ្លូវហាណូយខណ្ឌសែនសុខរាជធានីភ្នំពេញចាស់ចង់ដឹងថាហេតុការណ៍នេះគឺមានរូបភាពយ៉ាងណានោះសូមទស្សនាជាមួយនឹងវីដេអូទាំងស្រុងដូចតទៅឧបត្ថម្ភកម្មវិធី Down OS River Cambodia ឯកទេសជាបាសុខភាពសុភ័ណ្ឌនឹងដំណភាពបាសូមគោរពជំរាបសួរប្រិមិត្តដែលកំពុងតាមដានទស្សនាការផ្សាយព័ត៌មានរបស់អង្គភាពសារព័ត៌មានទី10ខណៈពេលនេះគឺកំពុងតែមានករណីគ្រោះថ្នាក់ចរាចរណ៍យ៉ាងរន្ធត់មួយគឺបណ្ដាលឲ្យមនុស្ស5នាក់ត្រូវបានរថយន្ត6របស់មន្ទីរពេទ្យដឹកយកទៅសង្គ្រោះបន្ទាន់បាត់ទៅហើយប្រិមិត្តបានឃើញហើយគឺរថយន្តកោរឡាមមួយគ្រឿងនេះគឺពណ៌ប្រភេទតិចយ៉ាងដំណំតែម្ដងដែលស្លាកលេខរថយន្តនេះគឺភ្នំពេញ 2A78 និង18បានប៉ះគ្នាយ៉ាងពេញទំហឹងជាមួយនឹងរថយន្តមួយគ្រឿងបាទប្រភេទធុនធំប្រហែលជាដឹកមន់ហើយមែនប្រិមិត្តដែលសូមបញ្ជាក់ទីតាំងកន្លែងកើតហេតុគឺស្ថិតនៅតាមបណ្ដោយផ្លូវហាណូយស្ថិតនៅក្នុងសង្កាត់សែនសុខខណ្ឌសែនសុខរាជធានីភ្នំពេញដែលយើងឃើញជាក់ស្ដែងហើយគឺរថយន្តកូរ៉ូឡាមួយគ្រឿងត្រូវបានខ្ទេចម៉ត់តែម្ដងបាទខ្ទេចម៉ត់តែម្ដងដែលគណៈពេលនេះគឺសមត្ថកិច្ចគឺកំពុងតែធ្វើការវាស់វែងបាទដើម្បីឲ្យធ្វើការដោះស្រាយតាមនីតិវិធីច្បាប់ហើយជាក់ស្ដែងគឺមនុស្ស5នាក់ត្រូវបានរថយន្ត6របស់មន្ទីរពេទ្យដឹកយកទៅសង្គ្រោះបន្ទាន់បាត់ទៅហើយបាទយើងគ្រាន់តែឃើញរថយន្តនេះគឺរន្ធត់តែម្ដងប្រិមិត្តបាទគឺរន្ធត់តែម្ដងគឺផ្នែកខាងឆ្វេងនៃរថយន្តនោះម៉ត់ចូលគ្នាតែម្ដងបាទដែលយើងទៅមើលនៅរថយន្តបាទបាទប្រិមិត្តយើងទៅមើលរថយន្តធុនធំវិញបាទគឺជាប្រភេទរថយន្តធុនធំបាទប្រហែលជាដឹកមន់ហើយប្រិមិត្តបាទគឺខាងមុខនឹងគឺខ្ទេចបាទខាងមុខគឺខ្ទេចបាទដែលទីតាំងនេះគឺក្បែរនឹងកន្លែងប្រចាំការរបស់សមត្ថកិច្ច24ម៉ោងដែលស្ថិតនៅក្នុងសង្កាត់សែនសុខខណ្ឌសែនសុខរាជធានីភ្នំពេញដែលរថយន្តធុនធំនោះគឺអពាក់ស្លាកលេខសៃនុបាក់ 3A54 និង93ដែលប្រភេទរថយន្តធុនធំនេះគឺកពិតផ្នែកកາງខាងមុខបាត់ទៅហើយហើយប្រភពព័ត៌មានបឋមនឹងបានដឹងថាគឺមនុស្ស5នាក់ត្រូវបានរថយន្ត6របស់មន្ទីរពេទ្យដឹកយកទៅសង្គ្រោះបន្ទាន់បាត់ទៅហើយចាំមើលបន្តិចទៀតយើងសាកសួរសមត្ថកិច្ចដែលប្រចាំការនៅទីនេះថាហេតុការណ៍នេះយ៉ាងម៉េចដែរបណ្ដាលឲ្យមានការបុកយ៉ាងធំធេងបែបនេះបាទហើយសម្រាប់អ្នកបើកបរវិញយើងអត់ដឹងថាសមត្ថកិច្ចខាត់បានឬមួយយ៉ាងម៉េចទេឥឡូវយើងចាំមើលយើងសាកសួរព័ត៌មានបន្ថែមពីកម្លាំងសមត្ថកិច្ចដែលប្រចាំការនៅទីនេះបាទបាទជំរាបសួរប្រិមិត្តយើងឃើញហើយថាឡានករណីឡានធុនដឹកអីវ៉ាន់បាទគឺបុកចំឡានកាមេរីបាទគឺអស់ចម្ងាយប្រហែលជា30ម៉ែត្របណ្ដាលឲ្យមនុស្ស5នាក់គឺរងរបួសធ្ងន់បាទឥឡូវនេះករណីគឺឡានសមុយដឹកអ្នកជនរងគ្រោះគឺទៅពេទ្យភ្លាមភ្លាមដោយសារតែគាត់មានរបួសធ្ងន់មែនទែនបាទបាទករណីដែរគឺកើតនៅបណ្ដោយផ្លូវហាណូយបាទទឹកដីខាងសិនសុបហើយយើងទៅទស្សនាមើលទាំងអស់គ្នាទៅទស្សនាមើលឡានដែលតុលកូឡាដែលកំពិតមនុស្ស5នាក់នៅក្នុងនោះបាទបាទដោយសារតែរជនបង្កដឹងខ្លួនថាខាងភៀកគីរជនកូឡាបង្កគ្រោះថ្នាក់ចំនួន5នាក់តកងឡានក៏ស្លាប់តែរត់បាត់យកបាត់ជើងសបោះតែម្ដងមកគឺរត់យកប្រះយុះតែម្ដងគឺបាត់ហើយតាមប្រភពព័ត៌មានដែលបងប្អូនប្រជាពលរដ្ឋនៅទីនេះគាត់ថាចាប់បានព្រੂបាទចាប់បានព្រੂម្នាក់ចាប់បានព្រੂម្នាក់ចំណែកឯតកងឡានគឺរត់បាត់ហើយហើយចំណែកឯអ្នកដែលបាត់ជនក្នុងគ្រោះចំនួន5នាក់នៅក្នុងរថយន្តនេះគឺបានយកទៅសង្គ្រោះបាទប្រិមត្តបានឃើញគឺរថយន្តកូរ៉ូឡានេះដែលពាក់ស្លាកលេខបាទភ្នំពេញបាទ 2A78 និង18បាទឃើញហើយគឺផ្នែកខាងស្ដាំនៃរថយន្តហ្នឹងគឺម៉ត់ចូលគ្នាតែម្ដងបើសិនជាគ្មានម៉ាស៊ីននេះប្រហែលជាចូលគ្នាដូចអេចាយកិនតែម្ដងហើយយើងឃើញហើយគឺខាងមុខនេះបាទគឺផ្ទុះពងទាំងពីរទៀតបាទផ្ទុះពងបាទហើយមិនដឹងថាអ្នកនៅក្នុងរថយន្តហ្នឹងរបួសធ្ងន់ឬមួយក៏យ៉ាងណាគឺកញ្ចក់ខាងមុខនេះគឺបែកវល់តែម្ដងប្រិមត្តបាទហើយក៏មានឃើញស្នាមឈាមផងដែរបាទមើលទៅគូឲ្យរន្ធត់តែម្ដងឥឡូវយើងសាកសួរបាទបងប្អូនប្រជាពលរដ្ឋដែលឃើញហេតុការណ៍នេះក៏បានបញ្ជាក់ថាគឺមានមនុស្ស5នាក់គឺត្រូវបានរជនតមួយបាទឯកជនគឺបានដឹកយកទៅសង្គ្រោះបន្ទាន់មកទៅហើយបាទមើលរជនប្រភេទធំនេះគឺផ្នែកខាងមុខនឹងគឺម៉ត់តែម្ដងដែលប្រភពព័ត៌មានបឋមគឺសម្រាប់អ្នកបើកបររជនធំនេះគឺមិនចាប់បានទេបាទរត់បាត់ទៅហើយគឺចាប់បានតែព្រੂរជនទេបាទហើយមិនដឹងថាសមត្ថកិច្ចមានចំណាត់ការទៅយ៉ាងណាទេប្រិមត្តបាទ
គឺដែលសូមបញ្ជាក់ស្រាប់លេខម្ដងទៀតគឺព្រះសេនុបាទ 3A54 និង 93ហើយមិនដឹងថាខាងណាមិនគ្រប់ stop ឬមួយយ៉ាងណាទេបានជាបណ្ដាបុកគ្នាបាទរជនកូរ៉ូឡានេះខ្ទាតឆ្ងាយមែនតើបាទប្រហែលជា30 40ម៉ែត្រពីរជនធំធំនេះហើយយើងឃើញហើយគឺមិនដឹងថាអ្នករួមដំណើរក្នុងរជននេះរបួសអត់ធ្ងន់យ៉ាងណាទេប្រិមិត្តបាទបាទយើងឃើញហើយគឺកាងរជនសំបីតែកាងរជននេះគឺសិតតែប្រភេទដែកថែបបាទគឺត្រូវបានបាក់កបិតចូលខាងក្នុងទៀតបាទមើលទៅគូឲ្យរន្ធត់តែម្ដងបាទហើយមិនដឹងថាអ្នកបើកបរនេះយ៉ាងណាទេបើកក្នុងល្បឿនរឿនឬមួយក៏ខាងភៀកគីណាមិនគោរពអបលឿនសញ្ញាចរាចរណ៍ទេទើបបណ្ដាឲ្យបុកគ្នាហើយធ្វើការឲ្យមានការរងរបួសធ្ងន់ចំនួន5នាក់បាទហើយបងមិនព្រោះប្រហែលស្រីម៉ានទេបងមានដឹងបង6នាក់បាទ6នាក់ប្រិមិត្តបាទយើងសួរបងប្រុសម្នាក់ដែលជាប្រជាពលរដ្ឋរស់នៅទីតាំងហ្នឹងបានបញ្ជាក់ថាគឺមានមនុស្សរហូតដល់6នាក់គឺត្រូវបានរជនសម័យដឹកយកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យបាត់ទៅហើយប្រិមិត្តបាទហើយយើងដូចជាអត់តន់ឃើញមានស្នាមគូសវាពីជំនាញចរាចរណ៍ទេបាទហើយក៏អត់តន់ឃើញមានវត្តមានជំនាញចរាចរណ៍ដែរឃើញតែមានសមាជិកមូលដ្ឋានពីរនាក់គឺមកដល់ទីតាំងនេះបាទអត្តសញ្ញាណរបស់ជនរងគ្រោះទាំង6នាក់នេះក៏យើងបាទអត់តន់ឃើញអត្តសញ្ញាណដែរឥឡូវយើងរងចាំមើលបន្តិចទៀតបាទប្រិមិត្តបានឃើញហើយគឺរជនកូរ៉ូឡាមួយគ្រឿងដែលពណ៌បាទត្រីឆ្លូញបាទធម្មតាគេហៅពណ៌ត្រីឆ្លូញគឺផ្ទុះអពងទាំងពីរតែម្ដងយើងគ្រាន់តែឃើញរូបភាពគឺគូឲ្យរន្ធោតែម្ដងដោយរជនកូរ៉ូឡានេះគឺស្ទឹកវ៉ាដូចជាអេតចាយតែម្ដងប្រិមិត្តបាទយើងមើលទៅគូឲ្យរន្ធោតគឺតាមប្រភពព័ត៌មានហ្នឹងគឺបាទដឹងថាបុកខ្ទាតមកត្រង់ធ្លូតែម្ដងដែលបងស្រីម្នាក់ដែលជាអ្នកលក់ដូរទីនេះគាត់ថាភ័យមែនទែនបាទឃើញរជនកូរ៉ូឡានេះគឺរត់មកត្រង់ធ្លូតែម្ដងហើយសូមបញ្ជាក់ស្លាកលេខនេះគឺពាក់ស្លាកលេខបាទភ្នំពេញបាទ 2A78 និង18បាទយើងឃើញហើយគឺជាករណីចរាចរណ៍រវាងរជនកូរ៉ូឡាដែលបានប៉ះគ្នាជាមួយនឹងរជនធនធំមួយគ្រឿងដែលបណ្ដាលឲ្យមនុស្ស6នាក់ត្រូវបានរជនសម័យរបស់មន្ទីរពេទ្យហ្នឹងគឺដឹកយកទៅសង្គ្រោះបន្ទាន់បាត់ទៅហើយបាទប្រហែលជាស្ថានភាពធ្ងន់ហើយយើងមិនបាច់និយាយទេបាទគឺគ្រាន់តែឃើញរជននេះគឺឃើញហើយបាទគឺធ្ងន់តែម្ដងបាទតាមភពអមានហ្នឹងគឺមានថាមានក្មេងៗនៅក្នុងរជន3នាក់បាទហើយមានមនុស្សចាស់របស់ប្រុសចំនួន2នាក់បាទហើយស្រីចំនួន1នាក់ផងដែរដែលគ្រប់គ្នាហ្នឹងគឺសុទ្ធតែបាទរងរបួសធ្ងន់ទាំងអស់បាទយើងគ្រាន់តែឃើញរជនហ្នឹងគឺគួរឲ្យរន្ធត់តែម្ដងដែលខ្ញុំបាទសូមអនុញ្ញាតជម្រាបជូននៅទីតាំងម្ដងទៀតគឺស្ថិតនៅតាមបណ្ដោយផ្លូវហាណូយស្ថិតនៅក្នុងសង្កាត់បាទសែនសុខបាទខណ្ឌសែនសុខរាជធានីភ្នំពេញបាទជំនឿសុប្រិមិត្តឥឡូវនេះយើងសង្កេតឃើញហើយថាករណីគ្រោះថ្នាក់ចរាចរណ៍យ៉ាងធំនេះគឺបណ្ដាលមកពីភីគីខាងណាយើងមិនទាន់ដឹងមូលហេតុទេស៊ីសងទៅសមត្ថកិច្ចចរាចរណ៍ជំនាញគាត់នឹងវាស់វែងថាភីគីខាងណានឹងអ្នកខុសឬក៏ត្រូវឥឡូវនេះភីគីជំនាញគាត់បានមកប្រឌិតយករូបភាពនៅវាស់វែងហើយឥឡូវនេះគាត់ចាំតើកសោវិច័យទៅខាងភីគីឬភីគីកឬខុសឬត្រូវតែប៉ុណ្ណោះបាទខ្ញុំបាទសៃបូណាសហការីធានអឹមរួមទាំងក្រុមការងារក៏អស់ព័ត៌មានហើយបាទសូមជូនព័ត៌មានប៉ុណ្ណេះសិនសូមអរគុណបាទសូមជម្រាបលាបាទ